ថ្ងៃនេះមកធ្វើសាំងវិចគៀបឲ្យនីតាដាក់ទៅរៀនម្ដង គ្រឿងផ្សំរៀបចំរួចរាល់ហើយ មានសាច់ផាត់ពោតហើយនិងប្រហិតក្តាមពោតខ្ញុំអត់យកពោតកំប៉ុងទេខ្ញុំទិញពោតធម្មតាយកមកស្ងោរខ្លួនឯងហើយបន្លេះយកគ្រាប់បន្ទាប់មកចាប់ផ្ដើមរៀបគ្រឿងដាក់ជាមួយនំប៉័ងហើយដាក់ជាមួយនឹងសាច់ផាត់សាច់ផាត់នេះសាច់មាន់ណាធ្វើខ្លួនឯងដាក់គ្រឿងឲ្យរៀងច្រើនច្រើនបន្តិច តបមកដាក់ទឹកពេញប៉ោះឲ្យជាស្រ័យហងដៃមកចំហៀងដាក់អត់សូវស្អាតទេហើយណាមួយធ្វើលើកទី1ផងតែមិនអីទេយើងធ្វើហូបអញ្ចឹងធម្មតាធម្មតាទៅសំខាន់គ្រឿងច្រើនគឺឆ្ងាញ់ហើយឥឡូវដាក់គ្រឿងរួចរាល់ហើយយកនំប៉័ងមកចំហៀងទៀតយកមកគ្របពីលើតបមកពុំយើងបានសម្អាតរួចរាល់ហើយចាប់ផ្ដើមដាក់នំប៉័ងចូល ហើយក្របវាទុកចាំវាលោតមកពណ៌ខៀវបានឆ្អិនសំគ្រឿងមកព្រឹកទ្រាំតបានឥឡូវឆ្អិនហើយមនីតាគេចាំហូបគេឈ្ងុយឈ្ងុយហ៎នីតាឲ្យតាម៉ាក់ធ្វើអីនៅឈរនឹងឯងសួរឆ្អិននៅឆ្អិននៅរហូតឥឡូវបានភ្លក់មុនគេឆ្ងាញ់រហូតហ្មងកូនពៅឥឡូវខ្ញុំចាប់ផ្ដើមរៀបមកគូទៀតហើយធ្វើអត់តន់អ្នកហូបទេព្រោះពុំនេះមានមុខតែពីរឆ្អិនមកអស់ឆ្អិនមកអស់ នឹងគ្នាតិចផងបើគ្នាច្រើនវិញមិនដឹងនៅឈរដដើមគ្នាមិនទៅឥឡូវមកចាប់ផ្ដើមភ្លក់ម្ដងហត់មកព្រឹកហើយឆ្ងាញ់ណាស់បងប្អូនអើយរសជាតិយើងធ្វើខ្លួនឯងអញ្ចឹងគឺអែមហ្មង មកនេះហែកនឹងក្រៀមហែកមើលខាងមកនេះទៀតហែកនឹងក្រៀមដែរបាយបាយអត់វីដេអូថាហ្នឹងហើយ តំណងដែលតាធ្វើលើកទី1អាចញ៉ាំបានឆ្អិនមកគូរៀបដាក់មកគូទៀតដាក់ឲ្យតន់អ្នកហូបត្រើមតែដបងដបងឯងដល់ពេលឆ្អិនច្រើនពេកទៅលែងមានអ្នកហូបឆ្អែតអស់ហើយឥឡូវខ្ញុំចាប់ផ្ដើមភ្លក់ម្ដង មកមកហើយកូនទៅអត់បានផ្លែធម្មតា ខំមួយម៉ាត់រលាកមាត់ចង់ប្រកាច់អស់នំប៉័ងហើយមកគូនេះទៀតគឺអស់ហើយភ្លេចប្រាប់អឺសាំងវិចហ្នឹងគេលាបប៊ឺទៀតតែខ្ញុំអត់បានទិញប៊ឺមកខ្ញុំធ្វើអត់លាបប្រោយទៅ